ឲ្យលោកលោកស្រីអ្នកកញ្ញាទូរទស្សន៍សេកជនយើងមកជួបជាមួយនឹងគូមិត្តភាពអន្តរជាតិកម្ពុជាឡាវខាងស្ដាំដៃរបស់ខ្ញុំនេះបងប្អូនប្រហែលជាចាំមិនទាន់ភ្លេចនោះទេគឺជាម្ចាស់ខ្សែក្រវ៉ាត់បាទក្នុងប្រភេទទម្ងន់57គីឡូក្រាមបាទដែលធ្វើការប្រកួតបាទ Eggman Tournament 3ប្រកួតទទួលបានខ្សែក្រវ៉ាត់ឥឡូវនេះមានឱកាសឡើងមកធ្វើការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិកម្ពុជាឡាវបាទនៅវ៉ាន់ថនបាទសុខសប្បាយអូនសុខសប្បាយអីអាបាត់មុខមករយៈកន្លែងគេអោបខ្សែក្រវ៉ាត់ឯងបាទគេថាការរំលឹកការប្រកួតយើងការទៅតាមខ្សែក្រវ៉ាត់ទីចោះលំបាកទេពេលនោះលំបាកបាក់មកណា3ប្រកួតក្នុងពេលតែមួយយើងធ្វើបានខ្សែក្រវ៉ាត់នេះពិតជាលំបាកខ្លាំងណាស់បាទសប្បាយចិត្តទេពេលទទួលបានខ្សែក្រវ៉ាត់ពេលនោះសប្បាយចិត្តបាច់ខ្លាំងមកណាបាទហើយឥឡូវនេះបន្ទាប់ពីយើងតាំងពីដើមបានខ្សែក្រវ៉ាត់នៅស្ថានីយ៍ប៉ូលី5របស់យើងមកមានដើមឡើងប្រកួតអីបន្តទៀតអត់ទេអត់បងអត់ទេបាទសម្រាប់ដើម្បីហាត់វិជ្ជាគុណបាទអូខេចាំតែថាវិជ្ជាគុណយើងឡើងណាបាទបាទឱកាសលើកទី1ឬក៏ធ្លាប់ប្រកួតពីមុនដែរទេតែជួបជាមួយនឹងកីឡាករបរទេសអត់បងលើកទី1លើកទី1ហើយអូស្ថានីយ៍ទូទៅប៉ូលី5របស់យើងផ្ដល់ឱកាសសម្រាប់មកម្ចាស់ខ្សែក្រវ៉ាត់របស់យើងធ្វើការប្រកួតលក្ខណៈអន្តរជាតិតែម្ដងមានរំបែបណាដែរតែពេលប៉ះអន្តរជាតិលើកទី1ចេះសប្បាយចិត្តបងសប្បាយចិត្តដែរបាទមានការគិតពីមុនមកគិតថាចង់ប្រកួតលក្ខណៈអន្តរជាតិដែរពីមុនមកហើយគិតបងគិតដែរណាបាទបើសិនបើលើកនេះយើងធ្វើបានល្អណាឱកាសក្រោយទៀតយើងប៉ះអន្តរជាតិលោកបន្តទៀតថាបានដែរបាទសង្ឃឹមប្រមាណ%ដែរក្នុងការប្រកួតនេះ70% បាទបានឃើញណាដៃគូយើងណាបាទនៅតែវាយ57ដែរទេមែនទេបាទអីយ៉ាបើទៅស្អែកអាចស្ពីខ្សែក្បាត់មកប្រួតបងប្អូនតិចទេអីល្អពួកយើងជាម្ចាស់ខ្សែក្បាត់នៅសង្វៀនគុនខ្មែរប៉ូលី5របស់យើងហើយយូរឡើងមកលើសង្វៀនគុនខ្មែរប៉ូលី5ទៀតដាក់ខ្សែក្បាត់មកហ្មងបាទគាត់បង្ហាញបងប្អូនទេមិនវាយតដើមទេអរគុណច្រើនតាំងខ្លីៗវិញមានអេជការប្រាប់ញ៉ាបងប្អូនយើងដើម្បីត្រៀមនៅក្នុងការប្រកួតនៅថ្ងៃស្អែកបានញ៉ាពុកម៉ែបងប្អូនជួយគ្រប់គ្រងខ្ញុំបាននៅវិនថងពួកថ្ងៃស្អែកបាទធ្វើអស់ពីសមត្ថភាពបងណាបាទបងអូខេបាទឥឡូវមកជួបជាមួយនឹងដៃគូរបស់បាត់តតវិញម្ដងសបាទីពីអភីគិតយ៉ាងไงនៃការប្រកួតរបស់ទីនទៀនเนาะព្រោះថាเป็นการครั้งแรกที่ได้มาต่อยใน2แต่ก็สิเฮ็ดให้เต็มที่ที่สุดให้อื่นแม่นสิเฮ็ดให้เต็มที่แล้วก็สู้ให้สุดความสามารถให้มันม่วนให้มันมั่นเพื่อความบันเทิงของผู้ส้มผู้เสียและก็ฝากทั้งผู้ส้มผู้เสียหรือว่า FC ทั้งสปป.ลาวเฮาฝากเป็นกําลังใจฝากส้มฝากเสียโตไปที่จะส่งให้มืออื่นขอบใจด้วยบ่าគាត់ថាគាត់សប្បាយចិត្តពេលបានមកធ្វើការប្រគួតនៅសង្វៀនគុណខ្មែរប៉ូលី5របស់យើងនេះហើយគាត់ក៏អរគុណទៅដល់ fan បាទទាំងនៅកម្ពុជាយើងទាំងនៅប្រទេសឡាវហើយគាត់នឹងត្រៀមចិត្តត្រៀមកាយតាំងគេហៅថាក្បាច់គុណរបស់គាត់ហ្នឹងគឺត្រៀមនៅក្នុងការប្រកួតជាមួយទៅនឹងម្ចាស់ខ្សែក្រវ៉ាត់យើងហើយហើយសង្ឃឹមថាបងប្អូនរបស់យើងនឹងតាមដានទស្សនាហើយនឹងគាំទ្រនឹងការប្រកួតនេះអរគុណច្រើនបាទនេះអូកាប់ដៃមួយអាយ៉ាពេញហ្នឹងបងប្អូនណាមើលកាមេរ៉ាតិចបាទយេចាក់ខ្សែក្រវ៉ាត់ជាមួយនឹងកីឡាករឡើយ